មានការយល់ជាទូទៅថានៅពេលមានទ្រព្យសម្បត្តិច្រើនលក្ខណៈវិជ្ជមាននិងអវិជ្ជមានរបស់មនុស្សលេចធ្លោកាន់តែច្បាស់បើទោះជាការពិតដែលមនុស្សអាចផ្លាស់ប្ដូររបៀបរស់នៅនិងសកម្មភាពបន្ទាប់ពីខ្លាយជាអ្នកមានហើយក៏ដោយក៏គេច្រើនតែពិបាកកែប្រែណាស់ពេលមានលុយច្រើនលោកអ្នកច្រើនតែរវល់ណាស់ហើយពេលទៅណាមកណាក៏មានមនុស្សសម្លឹងមើលច្រើនដែរលើកពីនេះទៅទៀតមានកំហុសខ្លះដែលលោកអ្នកបង្កើតតែម្ដងទេប៉ុន្តែអាចមានទំនួនខ្លាំងនិងនាំទៅរកការខូចខាតប្រយោជន៍ធំបានបើលោកអ្នកចង់ក្លាយជាមនុស្សជោគជ័យនិងធ្វើជាអ្នកមានរហូននៅថ្ងៃណាមួយមានមេរៀនខ្លះអ្នកត្រូវតែរៀនជាមុន1ចេះអោនលំទោនលោកអ្នកត្រូវតែរៀនអំពីការអោនលំទោនមេរៀននេះពិបាករៀនបន្តិចពីព្រោះវាតម្រូវឲ្យលោកអ្នកជំនះការវិតម្លាយពីខាងក្រៅទោះជាយ៉ាងណាការរៀនធ្វើបែបនេះមុនពេលខ្លាយជាអ្នកមាននឹងជួយលោកអ្នកបានច្រើនបើមិនដូច្នោះទេលោកអ្នកនឹងពិបាកគ្រប់គ្រងអារម្មណ៍ចង់បង្អួនបង្ហាញគេឯណាស់ចរិតសម្ញាញទ្រព្យសម្បត្តិធ្វើឲ្យអ្នកដតីមើលឃើញលោកអ្នកក្នុងផ្លូវអវិជ្ជមានហើយចរិតបែបនេះក៏នាំឲ្យលោកអ្នកទៅរកការចាយវាយខ្ជិះខ្ជីផងដែរ2ឲ្យតម្លៃមនុស្សគ្រប់គ្នានៅពេលលោកអ្នកខ្លាយជាអ្នកមានគេឈ្មោះរបស់លោកអ្នកស្ថិតនៅក្រោមក្រសែភ្នែកនៃការពិនិត្យយ៉ាងល្អិតល្អន់ពីមនុស្សទូទៅទាំងក្នុងចំណោមមិត្តភ័ក្តិនិងនៅក្នុងសហគមន៍របៀបដែលលោកអ្នកសម្ដែងកាយវិការនឹងខ្លាយជាប្រធានបទនៃការសន្ទនារបស់មនុស្សទូទៅការសម្ដែងកាយវិការមិនគោរពមនុស្សណាម្នាក់អាចនាំទៅរកការយល់ឃើញអវិជ្ជមានក្នុងភ្នែកមនុស្សទូទៅហើយបើរឿងអាស្រូវនេះកាន់តែរីករាលដាលវាអាចនឹងបិទទ្វារសម្រាប់ឱកាសអនាគតនិងបង្កប់ទស្សនៈអវិជ្ជមាននៅក្នុងភ្នែកអ្នកដទៃមុនពេលគេជួបលោកអ្នកផ្ទាល់ទៅទៀត3យល់ច្បាស់ឥទ្ធិពលដែលលោកអ្នកមានលើអ្នកដទៃពេលមានទ្រព្យសម្បត្តិលោកអ្នកនឹងមានអំណាចខ្លះលោកអ្នកនឹងមានសមត្ថភាពផ្ដល់ជូនអ្នកដទៃទាំងក្នុងទិសដៅមនុស្សធម៌និងក្នុងពាណិជ្ជកម្មលើពីនេះទៅទៀតក៏មានឥទ្ធិពលសង្គមដែលកើតឡើងតាមរយៈទ្រព្យសម្បត្តិដែរមនុស្សជាច្រើនយកគំរូតាមអ្នកដោយក្តីរំពឹងថានឹងអាចក្លាយជាអ្នកមានដែរចំណុចនេះមានន័យថាសកម្មភាពនិងពាក្យសម្ដីរបស់លោកអ្នកអាចមានឥទ្ធិពលខ្លាំងលើជម្រើសអ្នកដទៃ4ស្គាល់របៀបវិនិយោគលុយការរៀនវិនិយោគលុយដើម្បីរកលុយកាន់តែច្រើនជាជំនាញដ៏អស្ចារ្យមួយសម្បីតែលោកអ្នកមានលុយបន្តិចបន្តួចក៏ដោយនៅពេលសមត្ថភាពហិរញ្ញវត្ថុរបស់លោកអ្នកកាន់តែរីកចម្រើនការយល់ដឹងអំពីការវិនិយោគអាចនាំប្រយោជន៍កាន់តែច្រើនដល់លោកអ្នកការទទួលផលចំណេញត្រឹមតែ 10% ពីការវិនិយោគទ្រង់ទ្រាយធំក៏អាចជួយផ្ដល់ជំហរហិរញ្ញវត្ថុរឹងមាំដល់លោកអ្នកដែរទ ույ ទៅវិញកង្វះខាតចំណេះដឹងអំពីការវិនិយោគអាចនាំទៅរកការសម្រេចចិត្តហិរញ្ញវត្ថុមិនល្អដែលនឹងអាចធ្វើឲ្យអ្នកខាតបង់ច្រើនប្រាំស្វែងរករបស់ដែលធ្វើឲ្យលោកអ្នកសប្បាយចិត្តនៅពេលលោកអ្នកមានលុយច្រើនចិត្តរបស់លោកអ្នកងាយនឹងងាករៀនណាស់លោកអ្នកនឹងមានឱកាសទទួលបានបទពិសោធន៍និងសកម្មភាពច្រើនជាងមុនក្នុងករណីដែលលោកអ្នកមិនដឹងថាមានអ្វីធ្វើឲ្យលោកអ្នកសប្បាយចិត្តទេលោកអ្នកងាយនឹងចាយលុយនឹងពេលវេលាលើរបស់ថ្មីៗណាស់ដោយសារពេលនេះលោកអ្នកមានសមត្ថភាពហិរញ្ញវត្ថុទោះជាយ៉ាងណាការដឹងច្បាស់អំពីអ្វីដែលធ្វើឲ្យលោកអ្នកសប្បាយចិត្តនឹងជួយលោកអ្នកឲ្យចំណាយពេលវេលានិងលុយកាក់តែលើរបស់និងសកម្មភាពដែលលោកអ្នកស្រឡាញ់6រាប់អានជាមួយមនុស្សដែលត្រឹមត្រូវលោកអ្នកគួរតែឆាប់រៀនរាប់អានមនុស្សដែលជួយតម្រង់ទិសដៅលោកអ្នកទៅរកផ្លូវត្រូវបើគ្មានមេរៀននេះទេលោកអ្នកអាចនឹងវង្វេងនៅក្នុងការជឿថាមនុស្សទាំងអស់នឹងចាត់ទុកលោកអ្នកថាជាមិត្តរបស់គេក្នុងពេលដែលការពិនគេគ្រាន់តែចង់បានប្រយោជន៍អំពីលោកអ្នកតែប៉ុណ្ណោះការមានទ្រព្យអាចមានឥទ្ធិពលអវិជ្ជមានលើមនុស្សដែលលោកអ្នកចំណាយពេលវេលានៅជាមួយច្រើនដោយសារលុយរបស់លោកអ្នកនឹងធ្វើឲ្យលោកអ្នកមានប្រជាប្រិយភាពកាន់តែខ្លាំងហេតុដូច្នេះហើយការដឹងថាលោកអ្នកចង់បានអ្វីពីមិត្តភាពនិងការមានបណ្ដាញគាំទ្ររឹងមាំមុនពេលខ្លាយជាអ្នកមាននឹងបញ្ជាបានកំហុសទាំងអស់នេះ